សួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពបាទវិលមកជួបខ្ញុំបាទផងដតានធូសានជាថ្មីម្ដងទៀតហើយតាមរយៈវីដេអូអាតអសែនឌីតអូខេបងប្អូនទាំងគ្នាតោះយើងបន្តវគ្គដ៏វែងឆ្ងាយនៅលើ map scout earth នេះទាំងអស់គ្នាជាបន្តទៀតបងប្អូនទាំងគ្នាដូចថាអត់តបាន level ទេជាលើកដំបូងនេះខ្ញុំចង់ clone វាថែមមួយទៀតបងប្អូនទាំងគ្នាដើម្បីឲ្យបានវាជាគូបកាត់ពូចអានេះចិត្តបានហើយថ្ងៃនេះខ្ញុំថាខ្ញុំចង់វាយមេវាយអីប៉ុន្តែប្រហែលជាវាយអត់ទាន់ទេបងប្អូននេះដោយសារតែតមីនេះវាកើតកូននោះវាយូរយូរសម្មិចសំណាងវាកើតបានផ្លោះបងប្អូននេះប៉ុន្តែញីទាំងពីរអានេះអាកើតលើកទី1នេះអាកើតលើកទី2ឈាមគូសំបងប្អូននេះឈាមជិត 20k ឈាមគូសំខ្ញុំគិតថាថ្ងៃហ្នឹងខ្ញុំរកចង់តែថែមយូទី1ទៀតចឹងណាដើម្បីឲ្យវាជួយស្រែកអមស្រែកអីចឹងណាបងប្អូនទាំងគ្នាឲ្យចាំស្អែកឡើងយើងមានតមីខ្លះអាម៉ូរ៉ូរិចនឹងខ្លះគូផ្សំគ្នាដើម្បីវាយហ្មងបងប្អូនទាំងគ្នាហើយបើសិនជាយើងចាំតមីហ្មងខ្ញុំគិតថាប្រហែលជាវាយអត់តនេះទោះស្អែកក៏ប្រហែលជាវាយអត់តនេះណាមួយខ្ញុំចង់ឆ្លៀតរកទៅហ្វាមអានេះហងនេះអានេះខ្ញុំហ្វាមចិត្តគ្រប់ហើយបងប្អូនទាំងគ្នានៅខ្វះទីងទួចទេឥឡូវខ្ញុំរៀបចំ scan អានេះទៀតមកព្រោះអានេះវាចិត្តបានបាយនេះបើចេះមក4នេះដូចជា20ល្មមខ្ញុំអាច clone មួយទៀតបានយ៉ាងស្រួលហ្មងបងប្អូនទាំងគ្នាហើយចំណាយពងវាយើងមិនបាច់មើលច្រើនទេវាមានតែដូចតែគ្នាណាអូខេខ្ញុំយកអាមួយនេះហ្មងទៅកុំអស់លំបាកខ្ញុំមើលអាមួយនោះនោះមើលញាស់ទៀតទៅពោះមិនខ្ញុំឃើញវាចិត្តកើតហើយគុណសោះ4នាទីទៀតយូរគួរសមដែរតាហើយបងប្អូនដាក់ challenge ខ្ញុំមើលថែមអាសេរ៉ូតូមួយខ្ញុំទំនឹកឃើញអូខ្ញុំទឹកនៅឃើញថែមអាសេរ៉ូតូដល់នេះទៅធ្វើអានេះមួយសិនព្រោះខ្ញុំអត់មានធ្វើអាម៉ូតទឹកឈាមហងដើម្បីខ្ញុំមកធ្វើអានេះធ្វើណានេះនេះធ្វើអានេះអានេះដូចជាស្អ៊ូចុយម៉ែ1 C510 អ្ហាហើយស៊ីថ្មីអាសេតូទៀតថ្មីអាសេតូខ្ញុំដាក់ដឹងមានទុកអីអត់ទេអាហ្នឹងដូចជាគេដាក់អញ្ចឹងហ៎អូអូខេដូចជាអញ្ចឹងហ៎ឥឡូវខ្ញុំដាក់នៅលើនេះហ្មងហើយស្រួលអូអានេះដាក់លើថែបាត់បានផងអូអានេះដាក់បានផងនៅបូមឈាមអញ្ចឹងរហូតនេះអូខ្ញុំហេរ៉ូឡើង3 level បងប្អូននេះឥឡូវយើងអាប់ speed ទៀតអឺអញ្ចឹងហ្មងហេរ៉ូដូចជាយើងវាយមួយ step ដូចជាឡើងបាន5 level យើងវាយ step ទី2នឹងចប់ដូចជាឲ្យ5 level ទៀតអីក៏អីខ្ញុំអត់ច្បាស់ដែរអានោះដូចជាតាមខ្ញុំគិតមើលដូចជាអញ្ចឹងយើងវាយចប់ដល់3ដងគឺបាន5 10 level ថែមទៀតបងប្អូននេះខ្លាំងមែនតើឥឡូវខ្ញុំមើលឲ្យមួយនេះមើលបានទៅអូខេបានល្មម20អូខេយើងយកវាមណ្ដាក់នេះទៀតមកយើងធ្វើអញ្ចឹងដើម្បីសោតសោតអូខេដូចជាមួយនេះហើយអឺឆ្លៀតបើតានេះបដាបដាទៀតចុយម៉ាស់ខ្ញុំត្រូវបើតានឹងធ្វើមែបាន30មកបាន30ហេរ៉ូចិត្តងប់វាបូមឈាមនេះបូមឈាមអស់ឈាមហេរ៉ូរហូតអូខេអានេះបានហើយអានឹងវិធីបែបងាយៗបងប្អូននេះអឺតោះមកដូចជាយកអានឹងយកមកដាក់ក្នុងអានេះអឺពងខ្ញុំដាក់ក្នុងនេះហើយមកអូខេបើក power អានេះមួយទៀតមកអូខេយើងធ្វើអានេះមួយទៀតមកនេះតាមប៉តអា raptor នេះបើសិនជាយើងចង់ធ្វើអានេះស្រួលអូធ្វើបាននេះអឺអានេះញាន់ល្មមនេះអានេះបាន level ធំនេះបាន level 160ជាងវាកាត់តាមញីបងប្អូនអ្នកនេះជួយឈាមតិចមែនអានេះកាត់តាមញីឈាមតិចមែនសំរឈាមច្រើនណាគឺឈាមតិចមែនតើអានេះ160ជាងអានោះlevel 160ជាងដែរឈាមបានដល់ចិត្ត 20k វាដោយដែរបងប្អូនគ្នាអាខ្លះទៅក៏វាឈាមច្រើនដែរអាខ្លះទៅក៏វាឈាមតិចចឹងណា
អឺខ្ញុំនេះមិញខ្ញុំយកនេះដើម្បីយកសេតតដាក់ឲ្យធម្មខ្ញុំចាប់វាទុកបងប្អូននេះយើងទុកនៅនឹងអត់កើតទេដោយសារវាជាទៀតពេកវាជាទៀតមែនតើខ្ញុំតបបានមើលអានេះមិញញីទៀតចុះខ្ញុំឆ្ងល់ហើយបានវាកើតមិនជួយចិត្តញីកើតមិនញីរហូតសិនញីម៉ាសិនញីទាំងអស់ម៉ែសែនញីខ្លាំងនេះណាព្រោះនេះវាល្មោយ160ជើងមែនមិនដែរមើលមិនឈាមបានឡើង190ជើង K អានេះបានតែបាន12 K នឹងឈាមតិចមែនតើឈាមអត់ច្រើនអឺអូខេខ្ញុំមើលអានេះសិនបាយជាបានហើយមួយណាអញ្ចឹងវិញនេះអូខេវាល្មមបានហើយតោះមកខ្ញុំធ្វើពងមកអូខេតោះឥឡូវយើងយកអ្នកខ្លាំងមួយទៀតដើម្បីយកនឹងខ្ញាស់មួយទៀតអូខេសង្ឃឹមថាវាចាញ់មកញីហ្មងអើយវាចាញ់មកឈ្មោលយើងរៀងប្រមាណតិចតោះឡដោសែនវាទៀតអូខេខ្ញុំធ្វើអនមកខ្ញុំចុចអានេះខ្ញុំសេឡិចមួយទៀតអូខេយើងគួយកូនមើលទាំងអស់គ្នាអ្នកខ្លាំងចាញ់មកទៀតបោះអើយអូខេបងនេះដូចជាប្រកាសកូនវិញលឿននេះបងប្អូនទីលឿនជាងអាត្មៃមិញអាត្មៃនឹងវាជូរដសាវិញញាស់មកវិញញាស់ជាកូនបងប្អូនទីបាទនេះវាញាស់វាធ្លាក់ពងមកលឿនអញ្ចឹងយើងអាចធ្វើលឿននេះអូ210អូម្ដងនេះហូលេវែលធំយ៉ាងមុនអាមុនយើងដូចជាបាន170ជាងឯងបងប្អូននេះអានេះ210ញាក់សាច់ឥឡូវខ្ញុំអ៊ីនព្រីនវាមកឲ្យវាធំមកអូអ៊ីនព្រីនឲ្យបានប៉ុន្មាន40ជាង K ដែរប៉ុន្តែអានេះដឹងតែវាយឈឺជាងមុនតោះឥឡូវខ្ញុំដើមមកអឺណូដើររួចពួកខ្ញុំបូមឈាមមិញឯងឡើងចិត្តអស់បូមឈាមឡើងចិត្តងាប់ខ្លួនឯងបូមយក30កដុងនោះអេតើបានមើលញីឈ្មោះមិញខ្ញុំមានអារម្មណ៍ថាមិញដូចញីអេអានេះញីនេះញីដែរឯងជួយមិនអញ្ចឹងណាតែនជឿចិត្តបានញីហ្នឹងញីមែនតានេះញីនេះអូមែនណាអានេះញីនេះនេះអានេះញីអានេះច្រឡំហ៎ច្រឡំគ្នាតាខុសពូជសោះហ៎នេះខ្ញុំចេះឆ្ងល់សិនមិញខ្ញុំថាខ្ញុំដូចជាបានឈ្មោលលីហើយមិនមកដល់នេះវាទៅជាញីវិញនេះអានេះឈ្មោលនេះអេហ្មងបងប្អូនអរគ្នាតោះឥឡូវខ្ញុំរៀបចំកុំឲ្យវែងឆ្ងាយអឺនេះខ្ញុំថាខ្ញុំប្រកាសវាហ្មងមកណូខុសហើយនេះអូខេអានេះឡើង level ទៀតណាអាប់ទៅមិនទៀតនេះឃើញវាឡើងលឿននេះបងប្អូននេះអូខ្ញុំភ្លេចទៅឃើញខ្ញុំដាក់អាទឹកនេះមួយសិននេះដាក់ទឹកនេះដើម្បីឲ្យវាបន្តដំណើរទៀតតែខ្ញុំវាអត់តដំណើរទៀតទេបងប្អូននេះតែមិនយើងយឺតតិចចាំតែអាមោរ៉ូរិចមិញខ្ញុំគិតថាវាលឿននេះអញ្ចឹងយើងចង់បានពងវាខ្ញុំគិតថាតែឯងជាងាយទេវាអាចនឹងឆាប់បានណាបងប្អូនអ្នកនេះអូខេហើយខ្ញុំសង្ឃឹមថាវាឆាប់បានលឿនទៅហើយយើងនឹងរៀបចំអាចយកវាទៅវាយមេស្អែកឡើងខ្ញុំនឹងរៀបចំអាមោរ៉ូរិចហ្នឹងហើយនឹងទាំងទាំង3ហ្នឹងរៀបចំបៃ step ទី2 step ទី3បញ្ចប់យកហ្មងបងប្អូននេះអញ្ចឹងអា map ស្កូតអឺតយើងនេះថ្ងៃស្អែកហ្នឹងគឺយើងចាប់ដើមបញ្ចប់ហើយបងប្អូននេះហើយបងប្អូននេះ complete ជួយ like ជួយ subscribe channel ខ្ញុំអ្នកមួយផងបាទខ្ញុំបាទសូមអរគុណទុកជាមុនសូមអរគុណតោះព្រោះខ្ញុំគិតថាថ្ងៃនេះបើខ្ញុំចង់វាយខ្ញុំចង់ធ្វើអីក៏អត់ទាន់ដែរឥឡូវទី1នេះខ្ញុំធ្វើឲ្យមួយនេះមួយសិនខ្ញុំធ្វើពី10សិននេះអូខ្ញុំមិនដឹងមានអត់ទៀតនេះអាសេតូខ្ញុំអឺខ្ញុំចេះទុកដែរខ្ញុំដឹងដែរខ្ញុំធ្លាប់បាយបានយកទុកឲ្យប៉ុន្តែមិនដឹងថាវាប្រើការកើតឬអត់ឥឡូវខ្ញុំយកអាហ្នឹងមួយតោះមកខ្ញុំយកសត្វណាមួយដើម្បីឲ្យវាវាយ
ឡើយយើងគួរយកសត្វណាចេះណាយកយកអានេះហ្មងឯងហូយកអាមៀតធំឲ្យវាវាយហ្មងដូចសាហាវពេកយកធីរិចបានណានេះយកធីរិចតោះឡើយខ្ញុំយកធីរិចមួយខ្ញុំយកអាខ្ញុំយកអាគីងយើងនេះគីងไฟធើហ្មងអូខេតោះតោះឡើយខ្ញុំចាប់វាបញ្ចូលមកឲ្យវាលះបងតិចអូខេអាហ្នឹងដូចជាវាស៊ីប្រៃមីតគាត់សេតូននេះខ្ញុំសើចមើលមួយសិននេះសេតូអូខេខ្ញុំឃើញដូចជាមាន level 151អូខេខ្ញុំទៅថែមវាមួយសិនខ្ញុំថែមសេតូមួយថែមអានេះមួយហ្មងនេះនេះធ្លាក់ពងមកហើយអូខេខ្ញុំដាក់លើទៀតមកដើម្បីឲ្យយើងបន្តទៀតឃើញទេបន្តទៀតតែឃើញទេលឿននេះលឿននេះលឿននេះលឿនមែនតើបងប្អូននេះវាធ្លាក់ពងចឹងងាយទេតាំងតិចតិចខ្ញុំដាក់ញាស់ដាក់អីមកឲ្យវាធំមកលឿនមែនតើឥឡូវពងវិញខ្ញុំទុកកន្លែងណាសិននេះវិញទុកនេះសិនក៏បានដែរតោះចាំចាំតនេះចាំខ្ញុំដាក់ធ្វើនេះវាឥឡូវតបមកមិញមើលនៅឆ្ងាយណាវិញអូនៅឆ្ងាយគូសំនៅឆ្ងាយដែរប្រហែលជាអាចជិះមេវិញហើយមិញខ្ញុំថាខ្ញុំចង់ធ្វើអីនេះអឺខ្ញុំធ្វើសេតដលអូខេខ្ញុំធ្វើសេតដលសេតតូនតាមចាំដូចជាធ្វើនៅនេះនោះឥឡូវវាផ្លាស់ដូរបងប្អូននេះវាផ្លាស់ដូរវាមកធ្វើនៅនេះវិញនេះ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 វាមកធ្វើនៅស្មីធីវិញខ្ញុំធ្វើអាសេនេះអាសេតោតាមពិតមានសេដោស្រាប់តាខេនសេលេងបានបាត់ហើយឥឡូវយូទីមួយទៀតខ្ញុំទៅធ្វើនេះយូទីក៏មានប្លូព្រីនដែរអានេះប្លូព្រីនអូខេប្លូព្រីនអូអានេះស៊ីច្រើនណាស៊ី3000ជាងញាក់សាច់អានេះអាចបានអានេះស៊ីតិចនេះអានេះស៊ីតិចយ៉ាងអាចធ្វើបានណូធ្វើស៊ីបាននេះអានេះតោះតាមើលតោះដាក់3យេហើយណូដាក់3អត់បានទៀតអូស៊ីស៊ីលីកាច្រើនមែនតើបងប្អូនអរនេះ900តិចខ្វះសេលីកាឥឡូវបាន300អញ្ចឹងតោះខ្ញុំដាក់10ឥឡូវខ្ញុំដាក់10ចេះហ្មងមកអឺខ្ញុំគិតថាសេលីកាយើងប្រហែលជាអាចសោះច្រើនបានខ្ញុំព្រួយធ្វើហ្មងញញយកអានេះវាគ្រាន់បាតតែវាបានរមន់តិចព្រោះអីយូទីនេះវារៀងអន់តិចបងប្អូននេះរៀងអន់វាដូចរៀងផុយអឺមិញខ្ញុំយូទីមិញអាស៊ីច្រើនមិញខ្ញុំសុំមើលម្ដងទៀតអូស៊ីស៊ីកា3000ជាងអត់តោះតោះយើងមិនបាញ់ទេឥឡូវខ្ញុំជិះមេវិញហ្មងមកជិះមេវិញខ្ញុំសួរហត់មេវិញនឹងឡើងអានេះបាច់បាច់ធ្លាក់ពងទៀតហើយធ្លាក់ពងទៀតអើយកុំឲ្យខាតត្រូវមួយទៀតមកអឺដាក់នេះមួយទៀតមកឃើញទេឃើញទេលឿនអញ្ចឹងបងប្អូននេះលឿនមែនតើខ្ញុំដាក់តែចុះដាក់ចុះដាក់ឡើងដាក់ចុះដាក់ឡើងហ្នឹងមួយថ្ងៃហ្នឹងហ៊ីសូចបាន10លឺ10ពីផុយហ្មងបងប្អូននេះអញ្ចឹងខ្ញុំគិតថាខ្ញុំដាក់យកវាប្រហែលជា5 6ឯងបានហើយព្រោះយើងត្រូវការអូលេវែលឡូយតែវាពិបាកដែរហ្នឹងហើយតំងន់ថាថ្មីនោះប្រហែលជាអាចបាន4 5អីទៅយើងធូរបាត់អញ្ចឹងស្អែកឡើងយើងយក2អ្នកនោះវាថ្មីអញ្ចឹងបងប្អូននេះពេលវានៅម្នាក់ឯងអត់សូវខ្លាំងប៉ុន្មានដែរបងប្អូននេះប៉ុន្តែបើវាមានគ្នាពេលវាយទៅឡើងវាថែមមកមកថែមនេះថែមនោះទេតាអើគាត់បាទទេតាអូខេតោះឥឡូវខ្ញុំត្រូវមើលអាសេតូសិនកុំឲ្យវែងឆ្ងាយតោះឥឡូវយើងហោះចឹងជាលើកចុងក្រោយបងប្អូននេះមិនបាច់កាត់ទេព្រោះខ្ញុំគិតថាដូចជាលឿនដែរយើងហោះលេលេអញ្ចឹងនេះអាសេគ្រីស្តាល់អុបស៊ីឌៀន
ទស្សនា map Scott Earth ជាលើកចុងក្រោយចិត្តចប់ហើយថ្ងៃហ្នឹងមួយទៀតហើយស្អែកមួយទៀតចប់ហើយដល់ពេលចប់ហើយជាអាចសុំសម្រាប់មួយថ្ងៃពីរថ្ងៃអីចឹងបងប្អូនពីរថ្ងៃចឹងចាំខ្ញុំមើលសូចមើលសិនអា mode ដែលបងប្អូនសំណុំពអាអីអី design ហ្នឹងចាំមើលខ្ញុំរហូតមើលសិនចាំមើល map ហ្នឹងមើលទៅតំណងអីអត់ទេនេះខ្លាជប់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 បាត់ទៅនេះលោតមួយបូចខ្ទៀតទាំងពីរម៉ែមើល slow ចាញ់ខ្ញុំមានអារម្មណ៍ងាប់ឯស្លាប់នេះអាសេតូអូខេអូខេទុកអានោះវាវាយហ្នឹងមកហើយខ្ញុំខ្ញុំធីរិចចេញខ្ញុំបញ្ចូលអានេះវិញអូខេខ្ញុំស៊ីអានេះមួយហើយប្រៃមីតខ្ញុំដាក់នេះត្រៀមទុកហើយតមកអដបឈាមនេះខ្ញុំដាក់វាតាមពិតត្រូវដាក់ពីរឯដាក់អីក៏មិនដឹងឯងចាំមើលសិនត្រូវចាត់ការអាណាញ៉ែញ៉ៃសិននោះងាប់មួយហើយឈប់ឈប់ឈប់តាត់ហ្នឹងដាក់ខាស៊ីវអេអឺឲ្យវាវាយទៅវាយទៅបើវាយវាយមិនឆ្ងាញ់អើគេឲ្យវាយវាយទៅនេះហេហោហេអត់ដល់ការទេគេទុកឲ្យវាយហើយចេះគេឲ្យវាយសត្វគេមិនឲ្យវាយមើលអាប្រោបលយោអឺអឺអឺចង់ភ័យរបស់វាមកឈប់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 គេមើលឈាមសិនពងងាប់ហាក់ទៀតជុំបាត់ប៉ិនបែបអីទេឈាមវាច្រើនអូខេពី 10% ហើយតបឲ្យវាវាយរហូតដល់ពលគ្រួចទេលេងអីអូហូមួយម៉ាត់របស់វាមិញគួសមដែរដាច់អស់បន្តិចទៀតហ៎អូខេតាមពិតគឺគួរតែយកសัตว์មួយទៀតទុកវាយសัตว์អីផ្សេងផ្សេងខ្ញុំមិនត្រូវនេះឥឡូវខ្ញុំត្រៀម snap ទុកមកហើយលោកមានសัตว์ណាញ៉ែញ៉ៃដាក់ប៉ប្រោយអឺតើបានម៉ានអូបានគេប្រោយឲ្យវាយសុបាយវាយមួយនោះបាន 30% ចុយមកសាហាវវាយដោធីរិចយើងដោឡើងទៀតទៅឈប់បិទលេងវាយហ៎វាយសោសោដល់ពើអឺអាលីអីវាវាយអត់ដល់បងប្អូននេះវាវាយអត់ដល់វាវាយអត់ដល់អើយវាវាយអត់ដល់វាវាយអត់ដល់អឺអាធិរិចនឹងបជារត់អញ្ញែញ៉ៃទៀតធ្លាក់ខែមបណ្ដោយអាធិរិចនឹងរត់អញ្ញែញ៉ៃមកនេះវិញអាយអាយវាមកនេះវាអត់សឹងមានសត្រូវអញ្ញែញ៉ៃទៅនោះខ្លាចខ្លាចអញ្ញែញ៉ៃខ្ញុំឃើញមានខ្លាមានអីអានឹងតើវាខកនេះវាយយូរពេកអូធ្លាក់បាត់ហើយតាមមើលដូចលោកមុនហ្នឹងតលពីកណ្ដុងអឺកណោមកបណ្ដោយឈប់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 អឺលេខ2អើយលេខ2លេខ2ឈប់ចោលមកទៀតមកធ្វើស្អីអាចោលហ្នឹងមានណាហើយបួងាប់មួយឯស្លាណាចោលបុចណូអត់ត្រូវចាក់ណាណានេះ
្លាចងាប់ឲ្យស្លាប់ទៅអីអាម៉ែងគ្រឿងអាណាគេហៅឯងអើតាក់ជើងគេស្ទាក់ស្បើមើលអឺអឺដកអានេះទុកទុកបានម៉ានភាគរយឯងអូយបានហុកជើងឯងបានហុកជើងធារិចខ្ញុំដឹងអស់ហើយនៅនេះដូចជានៅឯងវានៅអឺអឺបានចិត្តជើងឯងអត់ទេមិនបើវាយជាប់ខ្ញុំគិតថាម្ដងហ្នឹងគឺគ្រាន់ហើយតើវាវាយបានជាប់ទាំងចយមកធារិចខ្ញុំអស់ជើងអឺអស់លីងអស់ហើយអស់ហើយបងប្អូននេះខ្ញុំទៅត្រេកអឺណែតែទៀតលឺអានោះវាយដល់អាឡបនេះឈប់នៅណាបាន 100% នៅខ្ញុំមិនដឹកបានទេនៅឯងនៅឯងនៅឯងតរបាន 100% ឯងមិញខ្ញុំឃើញមានពុំនេះអេអាធីរិចហ្នឹងរត់បកាច់ចូលឯងនេះនេះពុំនឹងអឺអំបែងគ្រឿងឈប់ឈប់ឈប់ខ្វះណែអត់ញ៉ែញ៉ៃមិញអឺកប់ប៊ូឡាខ្ញុំលឺសលេងប៊ូឡាមិញអាលីអីលោអានោះកប់យើងអឺចុយគាត់ឯងតាន់ទៅបើមិញបាញ់អត់អត់ចង់ងាប់អុយបានហានភីរយឯណាអត់បានមើលលីងម៉ែទៅបាន87ពូអត់ឈាមពាក់កដាលដែរនេះសៅវិញបានជប់ជប់ខ្ញុំទៀតខ្ញុំព្រមអានេះខ្ញុំដាក់ចេះវិញអើគឺខ្ញុំចាប់សัตว์ខ្ញុំបាន87ហើយបងប្អូននេះអូខេខ្ញុំទៀតបបហើយអឺ99ហើយ99ហើយ99ហើយអូខេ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 អឺ100ហើយ100ហើយខ្លាចអូខេអឺលេខ7ខ្ញុំចាប់សត្វខ្ញុំសិនហើយមិនបាច់ចាប់ទេជីកយ៉ាងហ្មងខ្ញុំត្រៀមទុកໄວមានអាណាញ៉ែញ៉ាច់ដាក់ប៉ោសហ្មងបាច់ទៅចាប់ទៅអីចុយមកហាដូចជា CU ដែរអានេះ level វាធំបងប្អូននេះអូខេបងប្អូននេះមើលទៅម្ដងនេះហែកគេអាចបានទេតាមមើលហែកគេបានទេអូខេអូខេគេអឺបានខ្លាំងណូអឺអញ្ចឹងតោះតោះតោះទីផុតយកបានហើយអូយ my god ឈានតិចដែរឈានបាន 5k ឥឡូវខ្ញុំដាក់ set drop វាមកអូខេតោះមកខ្ញុំចាប់ធីរិចទុកហ្មងអានេះអូខេដើម្បីទៅ camp duty អូខេ duty ដូចជានៅចិត្តចិត្តហ្នឹងដែរយើងមិនមក camp duty ទៀតហ្មងអូខេហើយយើងដើម្បីកុំឲ្យខាតយើងជិះវាលេងមកហ្មងអញ្ចឹងហ៎បងប្អូនអ្នកនេះអូខេ duty ដូចជានៅចិត្តចិត្តហ្នឹងដូចមាននេះឃើញមាន125មួយបងប្អូនអ្នកនេះអូខេតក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 ឥឡូវឡើងជិះវាទៅហ្មងនៅខាងណាអញ្ចឹងវិញនោះនៅខាងនោះអូខេអឺខ្ញុំទីអួយនេះអឺខ្ញុំដាក់អានេះមួយសិនខ្ញុំភ្លេចតែឃើញនេះអូដាក់អាប់លុបឡើងជើងហ៊ូហ៊ូឡើងបានច្រើនណាបងប្អូននេះអូលយមែនតើហ៊ូនេះចាប់ដើមដល់វគ្គរត់ទៀតហើយអានឹងដូចជាធ្លាក់អស់ឈាមហ្នឹងតាមខ្ញុំចាំហ៎មិនសាក់មើលមួយសិនមើលខ្លាចហីធ្លាក់ស៊ីឈាមតានោះមែនអត់អស់ហេអឺឥឡូវកែឆៃថូនីមួយមើលមិនតាន់វានៅចិត្តនេះចុយវាយឈឺគួរសមដែរណាមែនអត់អីអានេះស្អីគេខ្លាអ
អានេះជុំកវិះកតុយនេះជួនជួនគឺកវិះអត់ជួនអត់បងប្អូនទេម៉ៃស្ដាំនេះវាអត់កវិះហងគឺងាប់អស់លីចុយកូនខ្លាពីរមិញកូនខ្លាស្អាតមែនតើណាអូកវិះដោលក្បាលហ្មងអាអូខេនេះនេះមកមួយទៀតកុំទុកវាកុំទុកវាអូខេតោះតោះតោះហើយយើងទៅអូមើលយូទីអានេះ speed វារត់នេះអូអានឹងដូចចំទឹកដូចដាច់អាអូអានេះទឹកក្រាបអីបែកថ្មទៅហើយអូទៅហើយបុកឲ្យខ្ទេចបុកខ្លាប៊ូចប៊ូចខ្លាអាល់ហ្វា V25 ទី1ទៅមក2នាក់កវី1ម៉ាស់អត់ព្រមកវីសោះអាសេតូនេះចុយវាយយូរឡើងគួសមអានេះអាប់ speed ទៅបានទេប៉ុន្តែយើងអាចអាប់ damage បានយើងអាប់ឈៀមមួយទៀតមកអូខេតោះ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 យើងទៅមុខទៀតឡើងរួចអត់អូអត់ចង់រួចមានអីអឺដោលលឿនមកឡើងលើភ្នំហ្មងតោះយើងអាហ្នឹងដូចជាជិះលើអាសេតូនវាជាបាញ់អត់បានទេតាមយើងចាំអេតល់អឺទៅតាមណាតាមនេះទៅតាមនេះអូលឿនមែនតើនេះតើអើអូលឿនហូហូផ្លូវលេងឃើញលឿនខ្លាំងពេកនេះបាត់ចកោតាមនេះវិញអេតេតេតេជើងតិចជើងមិនមកឆ្វេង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 បាត់អត់បាត់មកហឹងមកហឹងអឺតេបដ ாய் ហឹមស៊ីចោបដ ாய் ហឹមមកហើយ800ចុចអាជើងតេអាលីអាលីអាសេតាជួយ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 អឺអឺងាប់តិចអឺងាប់អស់ក៏សបើមែនអឺចេះទៅវិញចេះអីចឹងមកការពីម្ចាស់អូយ my god អូយអើចិត្តដាច់ខ្ទេចទៀតហើយកអាវពាក់មិនដែរបានយូរទេអូខ្ញុំភ្លេចតែឃើញដាក់សាច់ចេះវិញមកទូស៊ីសាច់អូខេពួកវាឃ្លានសាច់ខ្លាំងអត់តោះយើងដើរតាមនេះមកយើងដើរទៅបដើយើងវាយបដើកុំឲ្យខាតបានលេងវាយើងខែមកហីដាក់មួយមកគេវាយអានេះបានតិចមែននេះតាមមើលប្រហែលជាមកចំរៀងភ្នំខាងនេះវិញនេះទៅពេលគាត់ទៅលឿនចេះបានបាក់នេះបាក់ថ្មហ្នឹងអត់ទេនេះដូចជាដល់ 100% បាទបុកឈើបាក់ថ្មបែកតិចហ្មងនេះ 100% តោឲ្យតោឲ្យលឿនណាអឺជួបប្រចែនឥឡូវគាត់ចែនមួយមើលអត់ចៃងាប់ខំមួយទៀតខំមួយទៀត level 40តាមដល់ទៅរួចអត់ហ្នឹងអានោះនៅលើអាកាសហៀងពិបាកនេះអូខេពិបាកប៉ុន្មានក៏តស៊ូរួចដែរគាត់ចង់សាក់មកអាសេរ៉េតូអេអឺអត់អីទេមិញខ្ញុំថាដៅអីតើមិញអើខ្ញុំមានឈប់ឈប់អូអត់បានទេបងប្អូននេះនៅលើសัตว์បាញ់អត់បានផងខ្ញុំថាបើនៅលើសัตว์បានខ្ញុំមិនបាច់ធ្វើអង្គប់ដាក់អន្ទាក់អីខ្ញុំវាដូចខ្ជិលចង់ធ្វើអង្គប់ធ្វើអីព្រោះពេលបាញ់អត់បានអញ្ចឹងរៀងពិបាកដែរជួយអត់ចាញ់ហងអត់ចាញ់យូទីបងប្អូននេះខ្ញុំចង់មើលមើលកន្លែងណាមានទួលលើខ្ពស់ហិញតិចទេអេលបងនេះបដៅឲ្យខំខំទៅបើមែនធប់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 ញឹមមើលកន្លែងណាញឹមតំណងទីនេះចង់ដាក់អន្ទាក់វាឲ្យជាប់កន្លែងណាមួយឲ្យវាធ្លាក់ដៅនេះហ្មងអូហើយធ្លាក់ក្នុងនេះហ្មងអានេះឲ្យវាធ្លាក់ក្នុងនេះបាញ់បាញ់ក្នុងនេះហ្មងអញ្ចឹងឲ្យបងប្អូនហៀតោះលើមានអញ្ចឹងមិញម៉ាអូសវាធ្លាក់ហ្នឹងមកអូខេចុះមកខ្ញុំស៊ីនេះមួយសិនខ្ញុំដាក់វាផាសស៊ីសិនមកអូខេអូខេឈប់មើល level សិនមិញដូចជាវាឡើង level បាន3 level ហ៎អានពីអញ្ចឹងមកអូខេឥឡូវខ្ញុំប្រើកភ្លើងមក
ខ្ញុំមាន60គ្រាប់ហើយស្នាមមានប្រហែលជា30គ្រាប់ជាងដែរចឹងប្រហែលជាអាចហើយខ្ញុំស្កេនមួយមួយសិននោះច្រឡំអូឆេឈៀបបាន 5K អូខេបាញ់ដំណឹងដល់ហើយណាស៊ីមណាស៊ីមណូអត់ត្រូវអ្ហាម៉ែតពោច្រើនគួសមបងប្អូននេះឈៀបតពោឡើង 13K អឺត្រូវហើយត្រូវហើយត្រូវនេះខ្ញុំឆោតវាមកខាងនេះមកនេះមកវាធ្លាក់ពាកអឺហើយយើងដាក់លេខ4ខ្ញុំបាញ់ស្នាសិនចុយគាត់នេះដល់ពេលធ្លាក់ជ្រើមហ៎គាត់ធ្លាក់ជ្រើពេកប្រហែលបាញ់បណ្ដោយជ្រើពេកបងប្អូននេះជ្រើពេកអឺប្រហែលបាញ់វិញបណ្ដោយអឺបាញ់មិនត្រូវឆ្ងាយពេកនេះមិនឈប់ឈប់ឈប់ឥឡូវខ្ញុំយកអសេតូទុកសិនយកអសេតូទុកសិនខ្ញុំចុះតាមវានេះខ្ញុំចុះទៅតែជាត្រឹមនេះហ្នឹងអាចបាននេះអេអេអេតិចងប់អឺអត់អីដែរហ៎យល់ល្អខ្ញុំប្រើគ្រប់ពីហូតសិនបងប្អូននេះខ្ញុំប្រើគ្រប់ពីហូតសិនអូខេខ្ញុំប្រើគ្រប់ពីហូតទៅអីតែដើម្បីឲ្យវានៅលើអាកាសនោះខ្ញុំមិនចង់ចុះវ៉ានោះចេះដើររហូតណូវាចេះដើររហូតចឹងឈប់អាហ្នឹងវាធ្វើស្អីអានៅហ្នឹងអឺនេះអឺឈប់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 អើខ្ញុំបាញ់ថែមមួយទៀតអូឡាអត់រួចចឹងអាឡាផត់ពីកន្លែងនេះអានេះមើលតំណងវាជាប់មិនហ្នឹងបងប្អូននេះវាជាប់ឯងខ្ញុំគិតថាដូចជាវាជាប់ប្រលៀតហ្នឹងមិនហ្នឹងអឺបានវាជាប់អែហ្មងខ្ញុំអត់ហ៊ានចុះនេះខ្ញុំសុខចិត្តនៅចំតើលើហ្នឹងហ្មងខ្ញុំខ្លាចចុះទៅវាប្រើល្បិចខ្ញុំដាក់គ្រាប់នេះវិញមកដាក់អានេះប្រើវិញទៀតខ្ញុំនៅខ្ពស់ចេះមិនម៉ាបើមិនជិះវាមកវាខំវាដល់មានតែអញ្ចឹងអឺបាញ់អញ្ចឹងទូបណ្ដោយចេះបានវាមកជាប់ដល់កន្លែងហ្នឹងទូបណ្ដោយដឹងណាស់ចាំដល់វាចិត្តងាប់ចាំយើងដូរកភ្លើងវិញព្រោះអាស្នានេះបាញ់រៀងស៊ីឈាមបងប្អូនទីស៊ីឈាមមែនតើមកខ្លួនឃើញហ៎បាញ់បាន 5K ចុះញាប់គូសំទេតានេះដាក់គ្រាប់ញាប់ទេតាចុយម៉ាស់ចំទឹកលើនឹងបាញ់ហ្មងចេះសំណាងវារត់មកជាប់ប្រលៀតចឹងគូយើងមិនបាច់ធ្វើគប់ដាក់តាក់អូខេចិត្តត្រឡប់ហើយខ្ញុំមិនបាច់ដូរភ្លើងដូរហើយឡើងអាក្រហមក្រហមនោះទៀតហ៎បាច់យើងត្រូវហោះទៅផ្ទះសិនណាអូខេមកគាត់ទៀតទៅនេះស្ដោកនោះស្ដោកអឺស្ដោកហើយស្ដោកហើយស្ដោកហើយចុះដល់ពេលស្ដោកអញ្ចឹងខ្ញុំចង់ចុះខ្ញុំធ្វើមិនអីអាសោះស៊ីអូខេសោះស៊ីផ្ដាច់អូខេតតតតយើងរៀបចំដាក់នេះមកចុយម៉ាស់បៃឈឺឡើងលហាចាអឺតណាយអឺទុំបាត់ទឹករីមូវហ្វូតណាបាត់ហើយ
ខ្ញុំមានអារម្មណ៍ថាខ្ញុំបាត់ទឹករីមូសពូតអីក៏ខ្ញុំប្រើអស់ខ្ញុំប្រហែលចាប់អារម្មណ៍បងប្អូនខ្ញុំប្រហែលចាប់អារម្មណ៍អូខ្ញុំតែតេឡផតទៅផ្ទះហ្នឹងរឿងលោតេឡផតទៅផ្ទះមកវិញវាអាចនឹងកលិចប៉ុន្តែយើងអត់ដាក់ទឹករីមូសពូតវាយូរបងប្អូនយូរមែនតើមានតេឡផតទៅផ្ទះសិនអូអាខំបាត់កលិចភ្លុចអូខេអត់អីអត់អីអត់អីយើងដាក់មកចាំមើលលឿនចុចពោមិញហូរញ័រអានេះតាមមើលហូរញ័រមិញតាមមើលវាដសាវាធ្លាក់មកវានៅគៀនម៉ាស៊ីនត្រជាក់តាមមើលដល់ធ្លាក់គៀនម៉ាស៊ីនត្រជាក់វាហូរញ័រហ្មងមិញបន្ទុកជូនតិចស្រួលវាអាចនឹងញ័រអូខេខ្ញុំចាប់ចូលមកហើយយើងងងចាំបាត់អាក្រមហមនឹងចាំខ្ញុំតេះលេងវាទាំងអស់គ្នាអូខេបងប្អូនអរគ្នានេះបានពងទៀតងាប់ហើយគាត់ណាមហឹកមកឡើងអាក្រហមមិញហ្នឹងបាក់ពងអានេះឡាំមកកណូពងលឿនមែនតើបងប្អូននេះងាកពងងាកពងងាកពងបានប្រមាណហ៎ 2 4 6 7 ពងខ្ញុំយកតែ10ពងបានដល់ពងនោះដូចជាច្រើនហ៎បងប្អូននេះតែមិនរៀងយូរតិចតែមិនយោយើងទៅបានប្រមាណ1 2 3 4 5នេះបាននេះមួយបានឈ្មោលហ៎ប៉ុនឈាមតិចតិចមែនតើនិយាយទៅបានតែអានេះអា2ទៅនេះអាភ្លោះកើតមកភ្លោះបងប្អូននេះឈាមមិនបានច្រើនចិត្ត 20k ញាក់សាច់អើកាមនឹងឈាមដូចស្ទើដែរវារៀងយូរតាមមើលតែមិញហ្នឹងប្រហែលជាអាចបាន5បាន6ហ្មងដល់ស្អែកអូខេតោះតោះឥឡូវយើងចាប់ដើមបន្តការងារទៀតខ្ញុំយកអានេះយកទៅអូសលេវែលបន្តិចមកខ្ញុំដាក់សេដល់ហើយឥឡូវខ្ញុំដាក់អ៊ីនព្រីនវាមកចាំមើលបានប្រហែលអូខេបានគូសំដែរតោះតោះតោះឥឡូវខ្ញុំជិះវាសិនអន្តខ្ញុំតេឡេផតឥឡូវខែវាបានកន្លែងណាទៅលេងកន្លែងហ្នឹងហ្មងណាអានេះដូចអត់ដូចដឹងដងដឹងដុំណាចេះទៅសិនណាអឺខ្ញុំបិទ scan ឲ្យណូចេះមកវាស្រួលហើយមើល map ចេះវិញអូខេតោះឥឡូវយើងទៅខាងណាអានទៅខាងណាសំខាន់ប្រហែលផ្លូវចេញសិនទៅម៉ាមដុំនេះក្តៅអោះប្រហែលផ្លូវចេញសិនស្ដាយកាចេញមកដំបងដំបងមានពួក alpha UT អីហ៎តែឥឡូវបាត់ហ្មងលេងមានកើតហ្មងបងប្អូននេះអាល់ហ្វាឥឡូវគឺក្រមែនតើចេញមកដបងដបងគឺវាសបោដល់ពេលយើងលេងយូរទៅវាមិនមែនកាន់តែសបោទេកាន់តែបាត់ហ្មងបងប្អូននេះបាត់ដល់លីងចុះផ្លូវចេញវាអត់ឃើញចេញតាមណាហ្នឹងបាយចេញតាមនេះទេតាមមើលអូអលីអានេះចេញមិនរួចជាប់នឹងបាត់ហើយអឺអត់តេឡេផតហៅវាណូចិត្តច្រឡំនេះយូទីអូអានេះយូទីអានេះខ្ញុំចង់ច្រឡំមិញណានោះអាយូទីជន់នណាថាអានេះបានយូទីស៊ីនរបស់យើង level វាខុសគ្នាមិញអូអូខេតោះតោះតោះឥឡូវខ្ញុំដើរវាយវាបន្តិចសិនដើម្បីវាបាន level តិចអានេះដូចជាស្រែកអសូស៊ីអូខេស្រែកអសូស៊ីពេលយើងខាំទៅឡើងទៅវិញខាងនេះមុនអេមែននេះម៉ៅស្ដាំនេះអូខេដូចជាម៉ៅស្ដាំនេះតាមើលនេះម៉ៅស្ដាំនេះគួរព្រួតគ្នាព្រោះនេះបើមានតែឯងជាងខំរត់នេះនេះអូនេះម៉ៅស្ដាំមែនអូខេស្រែកម៉ៅស្ដាំហ្នឹងមិនឡើងនឹងមិនព្រោះនេះបើនៅតែឯងហ្នឹងរត់ហ្មងប៉ុន្តែបើមានគ្នាវិញមកខំយើងនោះខ្ញុំស៊ីអមេហ្គាធេរីមួយមើលចុះចុះស្តេមណាមឯងវិញខ្ញុំមានអារម្មណ៍លឺសលេងចោលហ៎វាយអានេះមួយមើលអានេះវាយយើងមិនដៃបាន82នោះនេះនេះនេះស្លេងចង់មកលួចស្អីមកលួចស្អីអូខេងាប់បានសម្រាប់មួយទៀត
អូខេបាន9 level ខ្ញុំអាប់ឈាមវាអឺដើម្បីវាប្រហែលជាខ្ញុំអាប់តិចតួចទេសំខាន់គឺខ្ញុំអាប់ឈាមដោយលោកមុនខ្ញុំបងប្អូននេះអឺសំខាន់ជាងគេគឺយូទីនេះគឺខ្ញុំបដោតរឿងឈាមហីអឺសេះនេះអូរៀងឡាឡយហ៎អេសៃសៃសៃអានេះមកសងសឹកឲ្យគ្នាវាពីកាគ្នាវាងាប់ឡើងយូរហីមែនអាកូនមួយមិញធំទេព្រោះខ្ញុំវាយមុនហ្នឹងមានឃើញមានកូនណាខ្ញុំមានវាយសម្រាប់កូនមានណាអានេះទៅនឹកឃើញមកសងសឹកនេះអានេះសัตว์មានកូនទៅមិនបាច់វាយវាខ្ញុំវាយឲ្យមួយនេះហ្មងនេះខៃលុបវាមិនសងសឹកទៀតអូអានេះមានកូនដែរអឺជ្រុលបាត់ហើយមើលអត់តមែន sorry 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 មើលអត់តតោះឥឡូវងាប់មួយគ្នាហ្នឹងហ្មងតោះកូនវាຕົកឲ្យវាធំទៅទៀតកូនធំមកអូយើងសងសឹកទៀតឡើយយេតសัตว์ណានេះគឺពួកអាល់ហ្វាពួកអីក្រហ្មងបងប្អូននេះដើរយូរអត់មានឃើញអាល់ហ្វាធីរិចអីហីសัตว์ខិចសัตว์អីក៏អញ្ចឹងយូរយូរបាត់ដល់លីងបងប្អូននេះអឺមហាខំចោលប្រហែលច្រើនគឺកូនខ្លាអូខ្ញុំភ្លេចមិញអត់ដឹង level ប្រហែលដែរហើយ level ទូចទេតាមមើលវាជន់ណាថាចង់រើសយុទ្ធវាយុទ្ធទុកដល់កន្លែងក្រុមជន់ណាថាចាក់ដុលម៉ាំព្រីរបស់យើងនោះតែលើជ្រុលបាត់ហើយឃើញតែអាហ្នឹងចុយអានេះក៏ភ័យបើមនេះមាត់ងប់ស្រោកហ្មងនិយាយទៅបើចង់វាយពួកអាសัตว์ធំធំវាសបោតតែនៅវាខ្សាច់ងប់វាខ្សាច់បានមានពួកអាស្អីអាសម្ដែងដូចអាសម្ដែងរិទ្ធិស័យយើងហ្មងនេះស្ទែមណាស្មើមែនតោះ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 នៅម្ដុំវាខ្សាច់អាគៀនផ្ទះយើងនេះអាហ្នឹងបានសបោហ្មងនៅម្ដុំនេះដូចជាអត់ទៅមានវាសបោតែសัตว์អញ្ចឹងតោះឥឡូវយើងទៅវាយវាខ្សាច់វិញវាខ្សាច់វាសបោអាក្បាលដៃសបោអីហើយដូចជាបានប៉ូលីមើផងអីទៀតតែឥឡូវប៉ូលីមើក៏មិនដឹងយកធ្វើអីទេតោះចេះចេះហោះទៅសិនណាចុយមកអត់មានសិនជាក់ស៊ីអត់មានសិនជាក់ស៊ីក្តៅដល់កនេះអញ្ចឹងធ្លាក់ពោមកទៀតនេះអើយពោធ្លាក់ឲ្យម៉ែលឿនណាជិលចង់ត្រើទៀតទៅវាធ្លាក់លឿនចឹងពេកអូខេដូចជាមិញបាន7ហើយមួយនេះទៀតដូចជាបាន8ហើយខ្ញុំយកតែ2ទៀតគឺគ្រប់ហើយយកតែ2ទៀតទៅបានណាយកច្រើនពេកនាំតែជាតិឡៃតោះតោះឥឡូវខ្ញុំទៅតាមនេះក៏បានដែរអូយ៉ាត់មើលទៅចុយរួយទៅតាឃើញមានអីអត់ទើសដែរដើរតាមនេះមើលនេះនេះបានសបោសัตว์ធំធំអូយម្ដងនេះក្តៅទៀតអើយនេះចោលហ៎ខ្ញុំទុកវាខ្ញុំស្រឡាញ់តែចោលចូលចិត្តមករឿងស៊ីចោលហ្នឹងអឺតើមកសាយអសទីអសស៊ីមួយមកឲ្យវារៀងឡើងអមរតិចមកខំយើងមួយមកអូខេអឺអញ្ចឹងមកអឺអានោះស៊ីអាមៀតធំមួយផុយឥឡូវយើងស៊ីវាម្ដងយើងស្ាយចេះមើលចាំមើលវាស្លន់មកអូអានេះស្លន់អឺងាប់ស្លាស់អូចុយម៉ែខំអាន600អឺក្តៅបាច់ស្រើទៀតអីដើរសង្ហាមហើយមនុស្សនេះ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 អឺដើរធ្វើមិនដឹងខ្លួនណាដើរធ្វើមិនដឹងខ្លួនណាងាប់ស្លាស់ហ៎ធុញយើងដើមដោះអាវាខ្សាច់ហ្នឹងគឺចាំស្ទេមណាចោះសាហាវមែននិយាយទៅយើងគ្រាន់តែស្ៃហើយស្គីលអាស្ៃហ្នឹងអាសោស៊ីមួយហើយនេះមួយហ្នឹងគឺអស់ស្ទេមណាសាហាវហ្មងម៉ែស្ទេមណាចោះដល់ឆ្នាក់ហ្នឹង
មកដល់វាខ្សាច់ហើយដូចបាត់សត្វបាត់អីអស់លីងហ្នឹងខ្ញុំមកលោកមុនខ្ញុំឃើញមកកណោពួកអាពួកអីអាក្រូនោះលបាត់អស់លីងហ្នឹងឃើញអាក្រូ1 level 120ឥឡូវអាក្រូហ្នឹងបងប្អូននេះនៅសល់តែស្កូតអឺតទេនេះនៅសល់តែពួកស្កូតអើក្រៅពីពួកហ្នឹងបាត់អស់លីងកាលមុនដូចជាមានពួកស្អីគេមាន3 4ប្រភេទទៅមានអាសេនឌីតមានអីមកកណោឥឡូវនឹងមិនបាត់អស់លីងនឹងសល់តែនេះនេះឥឡូវខ្ញុំសាកវាយមើលអានោះមួយមកទី1ខ្ញុំស្អែកអសស៊ី1អូខេអាចតបមកខ្ញុំស្អែកអានេះមួយទៀតចុះអានេះយើងស្អែកអានេះអត់ចាញ់ហូនៅខំហ៎ញាក់សាច់យីសត់ជាន់ទៀតយើងស្រឡាញ់តែស្ទាយជាន់នេះវាយអានោះមួយមកឲ្យវាឆាប់ឡើង level តិចមកជើងទៀតប៊ូសិតរបៀបមួយមួយទៀតអឺយកក្បាលប៉ែងហើយស្ទាយយកក្បាលប៉ែងអឺឃើញយើងអស់សម្រាប់ឃើញវាយបាន300ឯងយើងស្រៃមួយទៀតមកស្រៃមួយទៀតមកវាយបាន500ទៀតនេះសិតស្រីស្ទាយយកក្បាលប៉ែងអត់ទេស្រៃទៀតដូចនៅ300ជាងតែអានេះតាមមើលពេលវាដាក់ក្បាលមកដូចតាមហ្មងអឺពេលវាស្រៃនេះវាយអត់ត្រូវទៀតចុយម៉ែមកជើងវាអូពួកអាក្រូនេះវាយយើងមានអារម្មណ៍ថាដើមិចឡើងច្រើនច្រើនមែនប៉ុន្តែអត់សូវហូរដូចអាពួកអាម៉ូរ៉ូរិចទេណាពួកអាម៉ូរ៉ូរិចបងប្អូនទាំងគ្នាវាយយើងឃើញដើមិចលោតតិចតិចទេលោតចង្កាចិត្ត100ជាងទេប៉ុន្តែមានអារម្មណ៍ថាស្រក់លឿនហ្មងសឹបហ្មងហើយពួកនេះវិញវាយយើងខ្ញុំមានអារម្មណ៍ថាដូចជាដើមិចច្រើនមែនប៉ុន្តែអត់សូវងាយស្រក់អូខេដូចជាអស់ខ្ញុំសើចមើលមិញនៅគិនហ្នឹងដូចជាវាដូចជានៅឆ្ងាយដែរមិនខ្ជិលដែរតោះឥឡូវខ្ញុំដាក់វាយមិនតិចទៀតតោះវាយពីពួកមនុស្សលេងមើលយើងជិះយូទីយើងចាំមើលវាគប់បូឡាជាប់អត់ឥឡូវវាបែកព្រីទៀតនេះលេងក្តៅខ្លាំងហ្នឹងនៅក្តៅតិចតិចសោះហ្នឹងវាយកំតិចតែមនុស្សមួយចោលមួយសិនអឺម៉ែមកជុលងប់អឺអឺអានេះអត់ងាប់អានេះតាមអូខេងាប់មួយទៀតអានេះមកធ្វើអីងាប់មួយទៀតនេះទៀះអឺបន្តិចទៀះហ្នឹងចោលហ្មងអាអឺកុំឲ្យសល់ចុយមួយម៉ាត់ 3K ដែរអានេះម៉ាត់រលាយទៀះស្បូវអូខេដូចជាអស់ហើយអូនេះនេះពួកមនុស្សជីស្អីនេះអូនេះសិតក្រុមមនុស្សទៀតនេះនេះនាំនេះជីនេះជីក្អែបជីអីទៀតអូបាយស្រើអស់ហើយអឺងាប់មនុស្សមុនទៀតអស្័យអានេះមួយចាំទៅវាយក្អែបអេអានោះបោះពឺមកឈុតអានោះបោះពឺមកត្រូវហេរ៉ូលហើយដាច់ក្អែបខ្ទេចលហើយងាប់មួយទៀតនេះអឺអស់ស្តេមណាលីងនេះជិះសង្ហាមែនអឺងាប់មកជុលងាប់ស្ដូវតើនៅសល់ប៉ុន្មានទុកវាធ្វើពូជជាបន្តទៀតតោះយើងត្រឡប់ទៅផ្ទះវិញកុំឲ្យវែងឆ្ងាយណាមួយវារៀងដូចវាឡើងអាហ្នឹងទៅព្រិលភ្នែកមែនតើប្រវាក់មើលមែនតើតោះយើងហូរមកកន្លែងនេះមកនោះអានោះញាស់ពោមកទៀតហើយធ្លាក់ពងមកទៀតទេនេះ9បាត់ហើយនេះខ្ញុំថាតែមួយនេះទៀតបានហើយមួយទៀតដូចជាបាន10ហើយអូខេខ្ញុំទៅមើលតម្លៃមើលយូរហើយខ្ញុំមើលមានបានកើតមួយទៀតអត់ទេបើសិនជាតម្លៃវាអូមិនងាយទេបងប្អូនគ្នាវាបន្តពូជម្ដងដូចជាកន្លះម៉ោងវាយូរមែនតើបើវាធ្លាក់ពងមកដូចពួកអានេះដែរមកមានអីលឿនបាត់ហ៎
ងាយខ្ញុំត្រូវយកពងនេះយកមកខ្ញុំដាក់មកខ្ញុំទុកហើយអើយខ្ញុំមិនឃើញទេខ្ញុំយកពងនេះដាក់ខ្ញុំទុកហើយ1 2 3 4 5 6 7 8តែចឹងបាន8ណា1 2 3 4 5 6 7 8 9ត្រូវទេណាត្រូវ9អញ្ចឹងហើយមួយទៀតបាន10អូខេបានតែ10ហ្នឹងបានហើយអូខេខ្ញុំដាក់ចេះមកនេះអូខេវាញុះហើយអូខេផាយ5 10នាទីគឺវាញុះមកពេញអស់ហើយបងប្អូនគ្នាទាំងអស់9ចាំមួយទៀតហ្មងបាន10ហ្មងចាំមួយទៀតបាន10ហ្មងបងប្អូនគ្នាមើលអានេះអានេះតាំងតិចទៀតបានញុះមួយទៀតទេនេះអូខេញុះមួយទៀតបាន10ហ្មងខ្ញុំញុះថ្ងៃហ្នឹងឲ្យហើយហ្មងហើយបងប្អូនចង់មើលអត់បើចង់មើលខ្ញុំសុខចិត្តចាំបន្តិចចាំឲ្យបងប្អូនមើលទាំងអស់គ្នាហ្មងញុះឲ្យស្ពីតវាទុកឲ្យហើយអីហើយហ្មងអូខេលឺសលេងនេះធ្លាក់អីអូខេធ្លាក់មកព្រួយបាន10ល្មមតោះតែប៉ណ្ណឹងបានហើយលាក់វិញនេះមកខ្ញុំបិទមេធីនវាមកខ្ញុំថា10នេះគឺវាច្រើនហើយអានេះបាន level ទៀតអាប់ level ទៀតអានេះអត់មាន level នេះមកខ្ញុំភ្លេចប្រាប់បងប្អូននេះពួកអានេះណាវាមានអា skill មួយនេះទៀតនេះប៉ុន្តែអា skill ហ្នឹងយើងមិនមែននេះទេ skill នេះ skill ដេកយើងគ្រាន់តែថាអាចឲ្យវាដេកបានអញ្ចឹងណានេះយើងគាត់ទៅឈោមកលើនេះមកយើងដូចជាចុចរអ៊ីឲ្យចូលមកនេះវាមាន skill មួយអាមួយណាវិញនេះរេះអូខេយើងចុចរេះមកឲ្យវាសម្រាក់អូខេអានោះនឹងសម្រាក់ទៅឡើងឈាមឲ្យអត់ខ្ញុំមិនបានភ្លេចនេះលយមែនតើអូអង្គុយឡើងមកស្អាតហើយយើងអាចជិះបានប៉ុន្តែយើងដើរធ្វើការបាយអីអត់កើតទេធ្វើអីអត់កើតកើតទេដូចជាអត់កើតទេនេះយេសដេកអេសជាទៀតលយមែនតើនេះអូឡើងមកភ្នែនមកបងប្អូនធំមែនតើនេះអូហូលយមែនតើអាញីហេឈ្មោះនេះស្រីតែគ្នាតាគាត់ណាឈ្មោះវាមានពណ៌តិចវាអាខាងលើវិញបានឃ្យូហើយអានោះវិញក្លាក់អោហ្មងតិចអាឈ្មោះនេះអើបើញីនេះវិញស្រាច់ហ្មងម៉ៅវ៉េអូគេដេកសង្ហាតើតើឲ្យវាដេកអឺយើងដាក់មួយនេះឲ្យវាដេកដែរមកគប់ឈប់ឈប់ខ្ញុំដាក់វាដេកដែរមកបានដេកពីរនាក់អឺនេះរ៉េអូខេដេកដែរមកអូយឡើងមិននឹមអូលយមែនតើនេះអឺសិតដេកស៊ីទៀតទៅអូលយមែនតើណាតើឲ្យវាដេកហ្នឹងមកចុយមើលតើដេកចេះដូចសង្ហាយើងឈោមកព្រោះនេះចុយចង់ភ្ញាក់ខ្ញុំស្រឡាញ់ដល់វាស្រែកលឺមែនតើតោះឥឡូវចាំវាបន្តិចទៀតដើម្បីឲ្យវាញាស់តើខ្ញុំសុខចាំបន្តិចណាអូខេបងប្អូនអរគ្នាវាចាប់ដើមញាស់ហើយអញញាស់ញាស់ចាំតែពេលជុះសាច់ទៀតអេសាំហ្មងចាំមើលខ្ញុំមិនដាក់ពង10ចាំមើលបងប្អូនខ្ញុំមិនដឹងថាមានណាបានធ្លុះអីអត់ទេនេះឥឡូវវាចាប់ដើមញាស់បណ្ដាហើយហូហូច្រើនមែនតើឥឡូវយើងសរែមួយសិនមកខ្ញុំពីតមួយសិនមកខ្ញុំដាក់នេះមកអត់ធំហ្មងមកអូខេតោះមកខ្ញុំចាប់ពី1សិនអឺជាប់ហើយចាប់អានេះបាន1អូខេម្ដងមួយម្ដងមួយសិនហើយតោះមកខ្ញុំដាក់នេះទៀតអូខេយើងចាប់មួយទៀតមកចាប់មួយនេះទៀត2ចាំមើល10ចាំមើលមានអាណាបានភ្លុះអត់ខ្ញុំអត់ចាប់អារម្មណ៍ទេបងប្អូននេះប៉ុន្តែអត់ទៅលើសពី10ដឹងតែមានភ្លុះហើយអូខេចាំមើលបានចំណាញ់អត់វាមិនដែរ10ឯងបានភ្លុះ1ណាអូខេអស់ទឹកនេះល្មមអឺអានេះអីអស់ល្មមហ្មងអាប្រាប់ចាប់សัตว์អូខេខ្ញុំអត់ដឹងបានប៉ុន្មាននេះអានេះខ្វះទឹកអ៊ីនព្រីន1អូខេឥឡូវខ្ញុំទុកមកសិនមកខ្ញុំធ្វើទឹកអ៊ីនព្រីន1សិនដូចជាធ្វើអាផ្សិតនេះ
អូខេនេះខ្វះ6ធ្វើ6មកបានមិនឃើញច្រើនពេកទៀតមកយើអូខ្វះអានេះទៀតអស់អានេះតាមពិតខ្ញុំថាខ្ញុំហ្មងធ្វើច្រើនណាស់តែប៉ុន្តែដល់ពេលវាខ្វះអាហ្នឹងទៅចិត្តតែភ្លេចអូធ្វើបានឡើងមួយកដោវិញខ្ញុំបាច់ធ្វើច្រើនដល់ថ្នាក់ហ្នឹងឯងខ្ញុំធ្វើតែខ្ញុំធ្វើតែប៉ុណ្ណេះមកឡើងមួយកដោកូនដឹកឯងពពកនេះធ្វើម្ដងម្ដងនេះមួយកដោដែរតាអូខេដាក់ហ្នឹងមកមកតធីងតែមួយមកបានណាបន្តបានរាល់ប៉ុណ្នោះផងអូខេខ្ញុំធ្វើអានេះមួយមកសក់មួយនេះចុងក្រោយហើយអូខេអឺនេះមួយទៀតអូខេចូលមករួចបាត់ឃើញឯងលឿនមែនទេបងប្អូននេះពួកអាវាកើតមកចេញជាកូនអញ្ចឹងចេញជានេះអញ្ចឹងវាស្រួលវាលឿនអញ្ចឹងឥឡូវចាំមើលរាប់មើលអស់គ្នាបងប្អូននេះ1 2 3 4 5 6 7 8 9 10អត់មានទេបងប្អូននេះអត់មានភ្លោះមួយហ្មងហូញាក់សាច់សិត level ផាក់ផែគ្នាជួយមានអាខ្លាំ180ជាងទៀតអានេះបាន208 205 204 215បានរំមួយបាន215អូខេក្រាមហ្នឹងសិតតែ200 215បាន2គួសមដែរ level តូចឲ្យមានទីទួចឯងបានប្រហែលជា2 3ឯងអូហូលុយមែនតើនេះអូនរបស់នេះដេកលេងនេះយ៉ាងសុបាយហ្មងនេះតែមែនតើឡើង level ហើយឡើងអាប់មួយហ៎អាប់មិនមិចហ្មងនោះហូឡើងមិនឹមហ្មងនេះកណងទេតានេះមានអីអញ្ចឹងហ្មងតើបងប្អូននេះនេះដេកមើលអញ្ចឹងហ្មងតោះឥឡូវវីដេអូនឹងសូមសន្មតតែស្លេះតែប៉ុណ្្នឹងសិនបងប្អូនគ្នាហើយបងប្អូនគ្នាកុំភ្លេចរងចាំទស្សនាចាំស្អែកឡើងយើងនឹងរៀបចំទៅទៅវាយមេបញ្ចប់នៅថ្ងៃស្អែកទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំប្រហែលជាអាចនឹងរៀបចំអូសលេវែលពួកវាឲ្យដែលអាចបានខ្លះខ្លះអញ្ចឹងបងប្អូនគ្នាព្រួយដល់ពេលចិត្តចប់អញ្ចឹងហើយយើងរៀងសូសូអញ្ចឹងវាគឺរៀងលំបាកទៀតបងប្អូនគ្នាខ្ញុំគឺត្រូវបើកលេងតាំងពីព័ត៌មានត្រូវគាត់ល្ងាចហ្មងបើមិនចឹងទេធ្វើអត់តនេះព្រោះឯងតិចទៀតហ្នឹងត្រូវចប់ហ្នឹងខ្ញុំជិតទៅដៅវាយនេះទៀតបងប្អូនវាយនេះហ្នឹងវាយរហូតវាយព្រឹកវាយងាយវាយព្រឹកវាយងាយរហូតហើយត្រូវទៅបើកជួនកាលបើកហ្គេមហ្នឹងគឺអនឡាញចោលមកដើម្បីឲ្យសัตว์នេះសัตว์អីវា spawn វាអីចឹងណាឬក៏ឆ្លៀតឲ្យអូស level អូសឲ្យវានេះអាយចឹងអូសម្ដងម្ដងគឺយូរមែនតើខ្ញុំដៅវាយមកផ្លែតផ្លែតមកដើម្បីអាប់ឲ្យវាបានឈាមឬក៏បានដើម្បីរៀងគូសមចឹងណាដូចជាតមីឯវិញប្រហែលយើងត្រូវការអាប់ឈាមវារៀងឡើងតិចចឹងហើយពពកនេះអាប់ឈាមមកឡើងយើងត្រូវការអាប់ឲ្យវាបានដើម្បីទីទួចអីចឹងដើម្បីឲ្យវាខ្លាំងចឹងបងប្អូនដល់គ្នាបាទហើយជាចុងក្រោយនេះខ្ញុំបានសូមអរគុណទៅដល់ប្រុសប្រុសអ៊ីងសំណាងបាទអរគុណមែនតើបងប្រុសអ៊ីងសំណាងបាទអរគុណមែនតើដែលគាត់បានឧបត្ថម្ភមករូបខ្ញុំបានចំនួន23សែនទៀតហើយបងប្អូនទាំងអស់គ្នាបានអរគុណមែនតើគាត់ក៏អាសាឧបត្ថម្ភមកដែរបាទអរគុណចូលចិត្តវីដេអូបងធ្វើណាស់បងបាទអរគុណមែនតើសម្រាប់ការចូលចិត្តបាទខ្ញុំក៏សូមអរគុណមែនតើសម្រាប់ការគ្រប់គ្រងដល់រូបខ្ញុំបាទបាទហើយរូបខ្ញុំបាទមានអ្វីទេមានតែសូមជូនពរឲ្យបងប្រុសនៅរកស៊ីទទួលទីមានបានឲ្យត្រង់សម្រាប់នេះចេះតែសម្បូរហូចូលមកលុយកាក់អីវិញហូចូលមកដោយមិនដឹងខ្លួនបាទហើយគិតបងប្រាថ្នាការងារអ្វីបានសម្រាប់ដូចគិតធ្វើអ្វីក៏ដោយឲ្យចេះតែរលូនទៅមុខជានិច្ចបាទហើយសូមមកជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគឺពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈនិងពលៈ8ឃ្លៀងឃ្លាតឲ្យបានហើយជាចុងក្រោយនេះខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលខំចូលរួមតាមដានទស្សនាវីដេអូមីនីតាំងពីដើមរហូតដល់ចប់បាទហើយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អអនាគតពវរុងរឿងបាយបាយបងប្អូនទាំងអស់គ្នាយើងជួបគ្នា
ថ្ងៃស្អែកជាភាពបញ្ចប់ទាំងអស់គ្នា